មនុស្សសារសពីអ្នកភ័យមិនស្ទើក្រោយគ្រូពេទ្យប្រាប់រឿងស្ត្រីម្នាក់ស្លាប់ក្នុងមន្ទីរពេទ្យខេត្តដោយសារតែជំងឺមួយនេះបើតាមសេចក្តីរាយការណ៍បានដឹងថាមានស្ត្រីម្នាក់វ័យ26ឆ្នាំបានស្លាប់បាត់បង់ជីវិតនៅក្នុងមន្ទីរពេទ្យខេត្តស្វាយរៀងក្រោយពីចូលទៅពិនិត្យសុខភាពនៅមន្ទីរពេទ្យព្យាបាលផាសុខភាពមួយហើយមានអាការៈហត់ពិបាកដកដង្ហើមអស់កម្លាំងខ្លាំងរហូតស្លាប់បាត់ស្មារតី ក៏ត្រូវគ្រូពេទ្យប្រចាំទីនោះបញ្ជូនទៅមន្ទីរពេទ្យភ្លាមៗបានពីយប់ក៏ស្លាប់តែម្ដងចំណែកក្រុមគ្រូពេទ្យបានយកសំណាក់ធ្វើតេស្តបឋមឃើញថាមានវិជ្ជមានកូវីដ-19 ក្រោយមកគណៈកម្មការក្រុមការងារប្រយុទ្ធប្រឆាំងជំងឺកូវីដ-19បានរុំសពជនរងគ្រោះយកសពទៅបូជារីឯប្តីត្រូវបានធ្វើចាត់តិល័យសាក់ដំបូងថ្ងៃក្នុងមន្ទីរពេទ្យរួចបានយកសំណាក់ទៅពិនិត្យ ធ្វើតេស្តបឋមផងដែរតែលទ្ធផលអវិជ្ជមានបាទតាមសមត្ថកិច្ចបានដឹងថាករណីស្ត្រីឈ្មោះពៅនីដែលបានស្លាប់បាត់បង់ជីវិតគឺកើតឡើងកាលពេលវេលាម៉ោង5:30នាទីព្រឹកថ្ងៃទី6ខែឧសភាឆ្នាំ2021នៅក្នុងមន្ទីរពេទ្យខេត្តស្វាយរៀងបាទតាមប្រភពពីឈ្មោះម៉ៅម៉ុងភេទប្រុសអាយុ31ឆ្នាំមករបរជាអ្នកបើករថយន្តដឹកដីហើយក៏ត្រូវជាប្តីរបស់ ស្ត្រីរងគ្រោះបានដឹងថាគាត់ពីអ្នកប្តីប្រពន្ធមានទីលំនៅនៅភូមិត្រពាំងស្នួលឃុំស្វាយស្រល់ស្រុកក្រកកខេត្តពោធិ៍សាត់ពីអ្នកប្តីប្រពន្ធគាត់បានធ្វើការសាងផ្លូវថ្នល់ក្រាលកៅស៊ូមួយខ្សែស្ថិតនៅភូមិញើស្រុកកំពង់រោខេត្តស្វាយរៀងរយៈពេល6ខែមកហើយប្រពន្ធដដែលបានបន្តថានៅល្ងាចថ្ងៃទី6ខែឧសភាឆ្នាំ2021ប្រពន្ធរបស់គាត់ឈ្មោះពៅនីមានអាការៈឈឺសរសៃកបុកមកក្បាល ធ្វើឲ្យគាត់ឈឺក្បាលលុះព្រឹកឡើងថ្ងៃទី4ឧសភារូបគាត់ជាប្តីក៏បាននាំប្រពន្ធជិះកង់3ឥណ្ឌាទៅពិនិត្យនៅមន្ទីរសម្រាប់ព្យាបាលផាសុខភាពមួយស្ថិតនៅក្នុងភូមិវាលយន់សង្កាត់ស្វាយរៀងក្រុងស្វាយរៀងគឺពិនិត្យចង្វាក់បេះដូងអេកូវ៉ាក់កំហាប់ឈាមលទ្ធផលគ្រូពេទ្យប្រាប់ថាចង្វាក់បេះដូងដែលញាប់ហើយគ្រុនពោះវៀនតិចតួច ប្រពន្ធដដែលបានបន្តថាក្រោយការរងចាំលទ្ធផលនេះរហូតរសៀលស្រាប់តែប្រពន្ធគាត់អស់កម្លាំងខ្លាំងសន្លប់បាត់ស្មារតីរូបគាត់ជាប្តីក៏បានហៅគ្រូពេទ្យមកជួយភ្លាមៗពេលនោះក្រុមគ្រូពេទ្យឃើញប្រពន្ធគាត់សន្លប់ក៏ដឹកតាមរថយន្តសាមួយបញ្ជូនទៅពេទ្យស្វាយរៀងដើម្បីធ្វើការសង្គ្រោះហើយក្រុមគ្រូពេទ្យបានបន្តសេរ៉ូមនិងឲ្យថ្នាំលេបក៏ប៉ុន្តែមិនបានធូរទេ បរិជ្ជប្តីបានបន្តទីថាប្រពន្ធរបស់គាត់បានស្លាប់រវើរវាយដេកធ្ងរឈឺចាប់ក្បាលខ្លាំងពេលសួរមិនបានឆ្លើយតបទេរហូតដល់ម៉ោង5:30ទីភ្លឺថ្ងៃទី6ខែឧសភាប្រពន្ធរបស់គាត់ក៏បានស្លាប់បាត់បង់ជីវិតតាមដងហើយគ្រូពេទ្យថាប្រពន្ធគាត់ឈ្មោះពៅនីមានវិជ្ជមានកូវីដ-19ហើយបានរុំកៅស៊ូរួចដឹកទៅបូជាដោយមិនអនុញ្ញាតឲ្យប្តីនៅឈរជិតប្រពន្ធទីទេ ក្រោយមកគ្រូពេទ្យក៏បានយកប្តីទៅបន្ទប់ក្នុងមន្ទីរពិសោធន៍នោះនិងបានយកសំណាក់ទៅធ្វើតេស្តលទ្ធផលគឺអវិជ្ជមានចំណែកសមត្ថកិច្ចបានឲ្យដឹងថាដោយមានករណីស្ត្រីឈ្មោះពៅនីស្លាប់គឺធ្វើតេស្តរកឃើញលទ្ធផលបឋមវិជ្ជមាន កូវីដ-19ទើបធ្វើការស្រាវជ្រាវអ្នកពាក់ព័ន្ធដោយជួនរងគ្រោះបានមកពិនិត្យនិងពិគ្រោះនៅមន្ទីរពេទ្យសម្រាប់ព្យាបាលផាសុខភាព ដែលបានចូលមកពិនិត្យសុខភាពចាប់ពីថ្ងៃទី4ទី5ទី6ខែឧសភាឆ្នាំ2021មានអ្នកពាក់ព័ន្ធផ្ទាល់នឹងប្រយោលរួមទាំងគ្រូពេទ្យផងដែរសរុបចំនួន42នាក់ដើម្បីយកសំណាក់និងត្រៀមធ្វើចាត់តិល័យសាក់ចំណែកសមត្ថកិច្ចបានឲ្យដឹងថាដោយមានករណីស្ត្រីឈ្មោះពៅនីស្លាប់នោះ គឺធ្វើតេស្តលទ្ធផលបឋមឃើញថាវិជ្ជមានកូវីដ-19គឺសមត្ថកិច្ចស្រាវជ្រាវទាក់ទងទៅនឹងរឿងនេះលោកវេជ្ជបណ្ឌិតកែរដ្ឋាប្រធានមន្ទីរសុខាភិបាលខេត្តស្វាយរៀងបានដឹងថាជនរងគ្រោះមានជំងឺហើយប្តីគាត់ក៏នាំមកមន្ទីរពេទ្យផាសុខភាពពិនិត្យពិគ្រោះអាការៈជំងឺគឺស្ត្រីរងគ្រោះមានបញ្ហាបេះដូងចង្វាក់បេះដូងដែលញាប់អស់កម្លាំង ដោយសារតែមានជំងឺធ្ងន់ប្តីក៏បានបញ្ជូនទៅសម្រាកព្យាបាលនៅមន្ទីរពេទ្យខេត្តក៏បានស្លាប់តាមដងក្រោយមកគ្រូពេទ្យក៏បានយកសំណាក់បឋមលទ្ធផលមានវិជ្ជមាន COVID-19 ហើយមន្ទីរពេទ្យក៏បានរុំសពជូនរងគ្រោះរួចក៏យកទៅបូជាតាមដងចំណែកបរិជ្ជប្តីឲ្យធ្វើចាត់តិល័យសាក់និងយកសំណាក់ទៅធ្វើតេស្តបឋមលើកទី2អវិជ្ជមានទើបសម្រាប់យកសំណាក់ប្តីធ្វើតេស្តម្ដងទៀត
លទ្ធផលអវិជ្ជមានដដែលដូច្នេះក្រុងគ្រូពេទ្យក៏បានសម្រេចយកសំណាក់ជនរងគ្រោះទៅពិនិត្យនៅមន្ទីរពិសោធន៍ជាតិ Pasteur រាជធានីភ្នំពេញលុះរសៀលថ្ងៃទី7ខែឧសភាឆ្នាំ2021លទ្ធផលគឺអវិជ្ជមានដូច្នេះក្រុមការងារបានឲ្យបារោះចេញពីចាត់តលិស័កនៅវេលាម៉ោង2រសៀលនេះហើយប្រគល់ធាតឲ្យប្តីយកទៅធ្វើបុណ្យនៅអាស្រមកំណើតដើម្បីធ្វើបុណ្យតាមប្រពៃណីចំពោះក្រុមគ្រូពេទ្យនិងអ្នកសង្ស័យពាក់ព័ន្ធទាំងផ្ទាល់និងប្រយោលមិនបានយកសំណាក់និងឲ្យធ្វើចាត់តលិស័កទេលោកវេជ្ជបណ្ឌិតក៏បានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋកុំឲ្យមានការភ័យឬព្រួយបារម្ភទៅលើស្ត្រីរងគ្រោះដែលបានស្លាប់ដោយសារជំងឺនេះមិនមែនដោយសារ COVID-19 ទេនេះជាដំណឹងល្អចំពោះអ្នកពាក់ព័ន្ធទាំង42នាក់ដែលកំពុងតែមានការព្រួយបារម្ភបានត្រេកអរយ៉ាងខ្លាំងបាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា